ันเชื่อตอมเชื่อไอตีระเมียนทอดไอแต่อันเตอันออกตูสับมาคนเสตเนทอดเนตก็มาเพียงอันคุเมียนพงจ้าเชื่อตอมเชื่อไอฮัมสเกอร์บอทคือไม่มาวิสนาดับเดอร์ยังก็มาทอยโอเคบายบายคือจีไอ้แกปฏิกาลล่ะสมหอบคือตาซั่วทําไรอ่ะหลายจ้ะอูนอะแล้วอะแล้วใช้5 2มุกยังให้แปะๆกระดาษแล้วอะล่ะบอกลองไปแซ่นเนาะเด้อเชิญมุกเถอะเด้ฮะเผียมุกให้ยังเถอะเด้ป้องจะ3มุกเด้อันนี้ต้อง3มุกเด้แต่ดำจังจะแกเหม็นมั้ยก็บักเหม็นអត់ទេប្រឡំមែនអូនណៃកំជឿនិយាយលេងនិយាយមែនតែឥឡូវថាដាក់លុយហីគ្នាមុនឲ្យហាយទៅយកអូនបាក់ទេបាក់ទៅខ្លាំងទៅគេអាយគាត់ទៅខ្លួនអឺអាយខ្លួនធ្វើម៉េចជឿនយកខោទៅឲ្យឲ្យ10000អូយអាយធ្វើមិនលើអនុយណាអូយ2 3 4អាអូយกูดมึงบาดไปไอ้นาไอ้นั่นตะเล็กตะคอมเลยហេមៃចាំកដាំងចូលកដាំងអឺអរដៃកាត់អរដៃកាត់ចាអឺកាត់នេះទៅអ
ូស្អាតក្រោយអាថ្មនៅលើអូខ្ញុំថតតែបងឯងខ្ពស់ណានេះអឺខ្ពស់មកដល់2ម៉ែត្របាទឥឡូវមកដល់រោងកុនហើយឥឡូវមើលរឿងខ្មោចខ្មោចគេអូនអាចជុំលងណាអមរមិនមិនកណៃថាមិនកណៃថាមិនមើលវាឲ្យគេតែមិនអើយកអីពេលពេលខ្ញុំឃើញគេមានខែខែយកដេក3នេះអ្ហ11បានយកដេក3អាចដេកកដាលពីដៃដេកគៀនឥឡូវអង្គុយឆ្លួរគ្នាអង្គុយកន្លែងណានេះហើយអង្គុយនេះកដាលស្រួលមើលអាកដាលស្រួលអង្គុយកដាលខ្មោចខ្ញុំខែឥឡូវយកអី3ហ្នឹងហ្នឹងអញ្ចឹងអានេះលេខប៉ុន្មាន9 10 11អញគុយកណ្ដាលពីនេះឯងគុយគៀនយល់ទេនិយាយថាគេនឹងចៃលុយច្រើនមិនមិនយើងមិនឥឡូវសិមេមិនទិញអាហ្នឹងឯងទិញហុកខាន់ហុកបីនេះហើយដល់ពេលហើយយើងចៃច្រើនតែណាស្គរនេះម្នាក់គ្រួងទៅមើលចំក៏អត់ទាន់អស់ដែរគុយចាប់កាយគឺឈប់តែមរីកន្លែងហើយយើងជិះនេះគេអូនបងប្អូនអឺអូយ feedback ពិតណានិយាយមកឈប់ឈប់ហេមិញមកវាថាពេលមើលកូនអត់ល្អមើលវាឲ្យលុយឥឡូវឲ្យលុយអត់ឲ្យអត់ឲ្យល្អមើលមែនខ្ញុំឲ្យ tips ក៏អូបាយអស់ហេ score កូននេះអត់អត់ខ្ញុំឡើងអស់ខ្ញុំនិយាយផងហេចង់និយាយដល់ចេះអូយមែនតាអឺមកមើលរឿងខ្មោចអីខ្មោចចិញ្ចឹមកូនមនុស្សខ្មោចចិញ្ចឹមកូនមនុស្សល្អមើលមែនសុំទៅសារហ្មងអូយល្អឡាក់ស្អាតសាច់គ្រឿងអែមអូយល្អមើលហ៎មានន័យគេថតផាត់លើលើយើងទៀនមកយើងថាងតែអឺហៃបងលុយថែមហៃបងលុយថែមមកអត់ឲ្យល្អមើលមែនមកអូនតាណេមកមើលអូជិះឡានហ្វ្រីអត់យកលុយហ៎អឺខ្ញុំខំតែយករឿងហ្នឹងយើងថាដូចរឿងនិងនៀតទៅរឿងនិងនៀតចឹងប៉ុន្តែអត់ទេណូប៉ុន្តែវាល្អមើលជាងរឿងនិងនៀតទៀតសំខាន់ចង់និយាយថាគេ happy ending ហីអត់ស្អីហើយកុំជឿកុំជឿកុំជឿនិយាយអស់ជាងគេមិនទៅមើលអត់ទេល្អមើលមែននិយាយមែនល្អមើលមែនបងឥឡូវឲ្យគេទាយខ្ញុំមកមើលរឿងខ្មោចប៉ុន្តែចង់បញ្ចប់ happy ending អត់ទេគេល្អមើលកប្លែងកប្លែងហើយអូនថតស្អាតមែនតើហ្មងថតលយស្អាតហ្មងណាយកពីតាចាស់ចាស់មកហូបក្រែមពុំអើចាស់តែឯងទៅយកចាស់ជាមួយទៅឈប់ដាក់ទឹកសៀងហ្នឹងអូបើយកណៃមិនដាក់នេះចូលលើនេះមកមកអាថ្ងៃហ្នឹងអូបាត់សម្រស់ហ៎អឺអឺវាសំសំសំថានឹងដាក់តាដាក់ចូលអញចុកលើលើនេះមកតែបាត់នេះចាញ់ដល់នេះចាញ់នេះយើងអត់ហូបអានេះឈប់អត់អូឈឺសម្រាប់មកទៅចាក់មកបែងមកបែងទៅតែចង់សួរថាអាខ្មៅនេះទឹកសៀងអាទឹកសៀងអើយចេះនិយាយហ្មងអានេះទឹកពេញខ្ចង់ខ្ចង់ឲ្យលេខពេញខ្ចង់អានេះពេញអូលីវអានេះគឺស្លាបព្រាចាញ់រីងដូចដំបងបងប្អូនតែការជួយពួកខ្ញុំ3នាក់រី